សូម្បីតែតារាកំប្លែងអ្នកនាងខ្ញុំក៏ហួសចិត្តខ្លាំងរហូតពោលពាក្យចេញពីចិត្តដល់ថ្នាក់នេះកាលពីថ្ងៃទី14ខែសីហា2019មានករណីផ្ទុះកាសដ៏រន្ធត់មួយបានកើតឡើងនៅកន្លែងបញ្ចូលកាសរថយន្ត LPG ដែលស្ថិតនៅតាមបណ្ដោយផ្លូវលោកតាណើយមុខអតីតមន្ទីរពេទ្យអ្នកទេពស្ថិតនៅក្នុងភូមិបន្ទាយចាស់សង្កាត់ស្លក្រាមក្រុងសៀមរាបខេត្តសៀមរាបបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយនៅក្នុងនោះជនរងគ្រោះសរុបទាំងអស់មានចំនួន13នាក់មានរបួសធ្ងន់ស្រាលក៏ប៉ុន្តែមិនមានអ្នកបាត់បង់ជីវិតនោះឡើយក្នុងនោះក៏មានជនបរទេសចំនួន2នាក់ផងដែរយ៉ាងណាមិញអ្វីដែលហួសចិត្តនឹងធ្វើឲ្យមហាជនខឹងសម្បាផ្ទុះនឹងការជេរប្រទេចពេញបណ្ដាញទំនាក់ទំនងសង្គមតាមរយៈការ share និង comment ក្រោយពេលម្ចាស់គណនី Facebook ដែលមានឈ្មោះថាពេងសុខធាបានបង្ហោះជាវីដេអូរបស់ខ្លួនដែលថតនៅកន្លែងកើតហេតុដោយនៅក្នុងវីដេអូនោះមានបរិសម្នាក់ជាជនរងគ្រោះបានដើរចេញពីភ្លើងទាំងខ្លួនឆេះរលួយសូមអង្វរឲ្យបងប្អូនយកទៅពេទ្យជាក់ស្ដែងសូម្បីតែតារាកំប្លែងល្បីប្រចាំស្ថានីយ៍ទូរទស្សន៍ CTN អ្នកនាងស្រីសុកាន់ដាហៅខ្ញុំក៏បានប្រតិកម្មយ៉ាងខ្លាំងរហូតពោលពាក្យចេញពីចិត្តរបស់ខ្លួនថាឆ្ងល់ដែរមនុស្សចិត្តស្លាប់ដង្ហើយហៅឲ្យជួយប៉ុណ្ណឹងទៅហើយកោតចិត្តអ្នកខ្លះឈរថតអ្នកខ្លះទៀតម៉ូតូមានរថយន្តមានកង់3មានដើរគេចចេញចង់ដឹងណាស់ថាពួកគាត់ទាំងអស់នោះពេលខែភ្ជុំធ្វើមហូបទៅវត្តធ្វើបុណ្យអត់បើបុណ្យរត់មកឲ្យជួយនឹងមុខហើយគឺមិនធ្វើផងពិតជាខ្លោចចិត្តខ្លាំងណាស់តើប្រិមិត្តមានយោបល់យ៉ាងណាដែរក្នុងនោះផងដែរក៏មានគណនី Facebook មួយទៀតដែលមានឈ្មោះថាប្រាក់ផកន2បាននិយាយថាមិនដែរយល់ច្បាស់ពីទឹកចិត្តមនុស្សនៅចុះបើឲ្យជូនទៅពេទ្យហើយឲ្យលុយ200ដុល្លារមើលនាំគ្នាដណ្ដើមគ្នាជូនទៅតែម្ដងមែនដែរឬអត់បាទនេះគឺជាពាក្យសម្ដីរបស់អ្នកលេង Facebook ជាច្រើនបាននិយាយដូចគ្នាថានៅពេលមានអ្នកចង់ឲ្យជួយបែរជាមិនជួយក៏ប៉ុន្តែប្រសិនបើការជួយនោះមានផ្ដល់ជាថវិកាម្នាក់ម្នាក់នឹងរត់ជួយជាក់ជាមិនខានឡើយក៏ប៉ុន្តែបើការជួយនោះគឺបានផ្ដល់នៅអត្ថប្រយោជន៍ដល់ពួកគេវិញម្នាក់ម្នាក់ច្បាស់ជារត់មកជួយព្រមគ្នាតែម្ដងបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តតារាកំប្លែងជើងចាស់លោកយាយណយសំណាងត្រៀមទៅបដូរថ្មបេះដូងតារាកំប្លែងជើងចាស់ណយសំណាងហៅយាយណាងបានដឹងថានៅពេលនេះលោកយាយត្រៀមទៅបដូរថ្មបេះដូងនៅវៀតណាមនៅក្នុងពេលឆាប់ៗនេះហើយក៏ប៉ុន្តែម្ដាយតារាចម្រៀងវណ្ណសាក់រូបនេះថាដោយសារតែសុខភាពរបស់គាត់នៅខ្សោយពេកទើបមិនទាន់កំណត់ពេលវេលាច្បាស់លាស់នៅក្នុងការចេញទៅនោះទេនៅក្នុងជំនួបនៅប៉ុស្តិ៍អាស៊ីអាគ្នេយ៍កាលពីថ្ងៃទី11ខែសីហាលោកយាយណយសំណាងដែលបានជូនចៅដែលមានឈ្មោះថាវណ្ណាណាទៅច្រៀងនៅប៉ុស្តិ៍នោះបានដឹងថាលោកយាយផ្អាកការលេងកំប្លែងរយៈពេល6ទៅ7ឆ្នាំមកហើយព្រោះតែគ្មានកម្លាំងឡើងលេងកំប្លែងទៀតលោកយាយណយសំណាងបានបញ្ជាក់ថាលោកយាយគ្មានកម្លាំងនោះទេហើយបញ្ហាសំខាន់គឺសុខភាពចេះតែដុនដាបទៅដុនដាបទៅនឹងត្រៀមទៅបដូរថ្មបេះដូងនៅវៀតណាមដោយជៀសមិនផុតឡើយលោកយាយណយសំណាងដែលធ្លាប់នៅផ្ទះជួលជាច្រើនឆ្នាំនៅម្ដុំវត្តសន្សំកុសលនៅក្នុងមួយខែគឺចំណាយរហូតទៅដល់180ដុល្លារនោះបានឲ្យដឹងថាប្រ
រមុខរដ្ឋាភិបាលមិនបានប្រងើយកន្តើយចំពោះលោកយាយដែលឈឺធ្ងន់ធ្វើការមិនកើតនោះទេគឺគាត់បានជួយជាបន្តបន្ទាប់រួមទាំងផ្ទះមួយល្វែងផងដែរលោកយាយណយសំណាងបានបញ្ជាក់ថារដ្ឋាភិបាលគាត់ជួយខ្ញុំច្រើនណាស់ហើយជួយនោះជួយផ្ទះខ្ញុំនៅមួយជាន់កន្លះនៅក្បែរវត្តសន្សំកុសលហ្នឹងក៏រដ្ឋាភិបាលជាអ្នកជួយដែរឥឡូវខ្ញុំចាស់ធ្វើអីឡើងកើតទៀតហើយបាននេះគឺជាស្ថានភាពរបស់លោកយាយណយសំណាងដែលឈប់សម្រាកពីសិល្បៈរយៈពេល6ទៅ7ឆ្នាំហើយនៅពេលខាងមុខនេះនឹងទៅបដូរថ្មបេះដូងនៅប្រទេសវៀតណាមហើយក៏ប៉ុន្តែនៅពេលនេះมันអាចបដូរបានភ្លាមដោយសារតែស្ថានភាពជំងឺចុះខ្សោយខ្លាំងបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តអ្នកមនាងស៊ីសវັດសៀងឌីកំពុងតែស្ថិតនៅក្នុងការសង្គ្រោះបន្ទាន់ក្រោយពេលដួលត្រូវក្បាលនៅមុននេះបន្តិចស្រាប់តែទទួលបានដំណឹងដ៏គួរឲ្យបារម្ភជាខ្លាំងក្រោយពេលដឹងថាអ្នកមនាងស៊ីសវັດសៀងឌីបានសម្រាកចូលមន្ទីរពេទ្យភ្លាមៗក្រោយពេលជួបរឿងមិនល្អកាលពីព្រឹកថ្ងៃទី15ខែសីហា2019បើយោងទៅតាមគណនី Facebook ដែលមានឈ្មោះថាក្រុមព្រះសូរិយាបានធ្វើការបង្ហោះរៀបរាប់ជាមួយស្ថានភាពរបស់អ្នកមនាងដែលកំពុងស្ថិតនៅក្នុងការសង្គ្រោះបន្ទាន់នៅលើទឹកដីក្រៅប្រទេសក្រោយបានរអិលដួលបោកក្បាលជាទម្ងន់កាលពីព្រឹកមិញនេះជាមួយនឹងស្ថានភាពយ៉ាងគួរឲ្យបារម្ភដោយនៅក្នុងនោះគណនី Facebook ដដែលបានរៀបរាប់យ៉ាងដូចនេះថាក្រុមព្រះសូរិយាទាំងមូលសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិនានានៅលើលោកនិងព្រះបារមីអតីតព្រះមហាក្សត្រព្រះមហាក្សត្រយានីគ្រប់ចំនួនជួយឲ្យអ្នកមនាងស៊ីសវັດសៀងឌីរួចផុតពីគ្រោះចង្រៃនេះនៅពេលនេះអ្នកមនាងកំពុងតែស្ថិតនៅក្នុងការសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យ81នាសហរដ្ឋអាមេរិកក្រោយពីអ្នកមនាងដួលត្រូវក្បាលនាព្រឹកមិញនេះគិតតាមម៉ោងនៅប្រទេសកម្ពុជាអ្នកមនាងស៊ីសវັດសៀងឌីគឺជាអ្នកចម្រៀងដ៏ល្បីល្បាញនៃវង់តន្ត្រីយោធាភិរមនិងសុរាគារខ្មែរនៅទសវត្ស60សម័យសង្គមរាស្ត្រនិយមតាមរយៈដំណឹងមួយនេះគឺបានធ្វើឲ្យមហាជនជាច្រើនពិតជាមានការព្រួយបារម្ភអំពីស្ថានភាពរបស់អ្នកមនាងយ៉ាងខ្លាំងដែលបាននាំគ្នាបួងសួងដល់វត្ថុស័ក្តិសិទ្ធិនិងជូនពរឲ្យអ្នកមនាងរួចផុតពីបញ្ហាមួយនេះឲ្យមានសុខភាពល្អឡើងវិញបាននេះគឺជាស្ថានភាពបច្ចុប្បន្នរបស់អ្នកមនាងស៊ីសវັດសៀងឌីដែលដួលប៉ះក្បាលហើយត្រូវបញ្ជូនទៅកាន់មន្ទីរពេទ្យភ្លាមៗបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តកៅនីសាមិនព្រមនៅផ្ទះថែរក្សាសម្រស់ប្រឈមរបូតដំណែងជំទាវអ្នកមេម៉ាយសាច់សខ្ចីកៅនីសាដែលមិនពិបាកនៅក្នុងការคลายខ្លួនទៅជាជំទាវប្រសិនបើនាងព្រមទទួលសំណើស្នេហ៍ពីមន្ត្រីធំដ៏មានឥទ្ធិពលនោះស្រាប់តែពេលនេះលេចឮថានាងអាចប្រឈមការរបូតដំណែងជាជំទាវទៅវិញក៏ព្រោះតែលេចឮថាលោកធំនោះមិនសប្បាយចិត្តឡើយពេលដែលនីសាវិលចូលលេងសិល្បៈសាជាថ្មីម្ដងទៀតកៅនីសាធ្វើឲ្យតារាជាច្រើនដែលមានការភ្ញាក់ផ្អើលព្រោះតែមុននេះអ្នកមេម៉ាយរូបស្រស់សុភានេះបង្ហាញនូវភាពហ៊ឺហាដល់ចំណុចកំពូលដូចជាជិះរថយន្តម៉ាអូឌីតម្លៃជាង 70,000 ដុល្លារហើយរូបនាងដើរចាយលុយនៅក្រៅស្រុកដោយទិញអីវ៉ាន់សុទ្ធតែម៉ាកល្បីៗមិនខ្វល់ខ្វាយរឿងថតសម្ដែងកុននិងខារ៉ាអូខេដូចពីមុនឡើយ
ការឡើងក្លីបរបស់កៅនីសានៅពេលនេះគឺចំពេលដែលមានព័ត៌មានថាតារាល្បីរូបនេះត្រូវបានមន្ត្រីធំមានអំណាចខ្លាំងម្នាក់បានរៀបអន្ទាក់ស្នេហ៍មេម៉ាយរូបនេះហើយនាងនឹងក្លាយទៅជាជំទាវលាក់មុខដែលដេកលើគំនរទ្រព្យស្ដុកស្ដម្ភជាជាមិនខានប្រសិនបើព្រមលោតឆាត់សាងស្នេហ៍ជាមួយនឹងបុរសលោកធំរូបនោះប្រពន្ធបានដឹងថាកំថាឡើយត្រឹមតែឡានមួយឬក៏តេញរបស់ល្បីល្បីនៅបរទេសបើទោះបីជានីសាចង់បានអ្វីក៏ដូចចិត្តដែរឲ្យតែរូបនាងព្រមទទួលសំណើបរោះចំណាស់នោះហើយធ្វើតាមគាត់ចំពោះលក្ខខណ្ឌនោះគឺតាមព័ត៌មានបានដឹងថាមន្ត្រីធំនោះចង់ឲ្យនីសាបោះបង់អាជីពសិល្បៈចោលទាំងស្រុងហើយគិតតែពីសំងំថែរក្សាសម្រស់ឲ្យស្អាតដូចជាគ្រប់ពេលទៅបានហើយក៏ប៉ុន្តែថ្មីថ្មីនេះកៅនីសាបែរជាវិលត្រឡប់មករកអាជីពចាស់កាន់ក្បាលមេក្រូឡើងឆាកវិញទើបធ្វើឲ្យមានការលេចឮថាលោកធំនោះមិនពេញចិត្តឡើយហើយអាចនឹងជាអតិពលដល់ការរបូតងារជាជំទាវរបស់នីសាដែលតារាជាច្រើនហៅនាងថាជាជំទាវតូចនោះទៀតផងប្រពន្ធបានដឹងថាកៅនីសាហាក់បីដូចជារេរែកនៅក្នុងចិត្តក្នុងការទទួលសំណើស្នេហ៍ពីមន្ត្រីធំធំនោះដោយសារតែលោកមានប្រពន្ធកូននៅជ្រងោជ្រងោហើយដោយសារតែរូបនាងមានជំរឹះស្នេហ៍ច្រើនទើបធ្វើឲ្យអ្នកមេម៉ាយសាច់សោកចិត្តរូបនេះមិនសូវជាខ្វល់ខ្វាយរឿងប្រឈមការរបូតដំណែងជាជំទាវលាក់មុខនេះឡើយកៅនីសាបានលែងលះជាមួយនឹងអតីតស្វាមីដែលជាអនិច្ចជនខ្មែររស់នៅអាមេរិកកាលពីឆ្នាំ2009ហើយមានដំណឹងថារូបនាងមានកូនស្រីម្នាក់ទៀតផងក៏ប៉ុន្តែនីសាមិនដែលលេចមុខបំភ្លឺរឿងរ៉ាវមានកូននេះឡើយក្រោយពេលចែកផ្លូវគ្នាជាមួយនឹងអតីតប្តីនីសាបានប៉ះស្នេហ៍យ៉ាងចម្រូងចម្រាសជាមួយនឹងតារាចម្រៀងសានផនិតរហូតធ្វើឲ្យម្ដាយរបស់នាងវាយផនិតនៅពេលដែលតារាចម្រៀងគ្មានសក់រូបនោះទៅរករូបនាងដល់ផ្ទះខាងក្រោយទូតបារាំងទៀតផងក្រោយពេលបញ្ចប់ស្នេហ៍ជាមួយនឹងសានផនិតអ្នកមេម៉ាយកៅនីសាបានភ្ជាប់ស្នេហ៍ជាមួយនឹងប្រុសក្មេងលឹមជាឡាយរយៈពេលជាង5ឆ្នាំស្រាប់តែចែកផ្លូវគ្នាកណ្ដាលទីក៏ព្រោះតែមានមន្ត្រីធំចូលមកជ្រៀតជ្រែកស្នេហ៍កណ្ដាលទីនេះនីសាលែងខ្វល់ខ្វាយជាមួយនឹងជាឡាយទៀតហើយព្រោះរូបនាងជាប់រវល់ជាមួយនឹងការដើរលេងក្រៅស្រុកដែលធ្វើឲ្យជាឡាយងាកទៅភ្ជាប់ស្នេហ៍ជាមួយអតីតតារាហង្សមាសគឺគៀតសវណ្ណឡាងបញ្ឈឺចិត្តរូបនាងវិញរហូតមកទល់នឹងពេលនេះពួកគេក្លាយទៅជាគូបដិបៈលែងនិយាយស្ដីរកគ្នាទៀតហើយអ្នកសិល្បៈមួយចំនួនបានលើកឡើងថាកៅនីសាអាចប្រឈមការបរាជ័យស្នេហ៍ជាលើកទី4ហើយក៏បាត់បង់ដំណែងជាជំទាវដែរប្រសិនបើរូបនាងនៅតែមិនដាច់អាឡ័យអំពីអាជីពចាស់ហើយមិនប្រថុយលែងស្នេហ៍លួចលាក់ជាមួយនឹងលោកធំរូបនោះបើទោះបីជាយ៉ាងណាការមិនទទួលសំណើពីមន្ត្រីធំតែម្នាក់នោះគឺមិនមែនធ្វើឲ្យកៅនីសាអស់ឱកាសក្តាប់បានដំណែងជាជំទាវរហូតនោះទេព្រោះនៅពេលនេះមានមន្ត្រីធំធំជាច្រើនអ្នកទៀតដែលរងចាំស្អំរបួសបេះដូងមេម៉ាយសាច់សោកចិត្តរូបនេះហើយបើរូបនាងឆ្លើយថាយល់ព្រមមួយម៉ាត់នោះច្បាស់ជាងាយជំទាវមិនពិបាកសម្រាប់រូបនាងឡើយបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News